រឿងធ្លាក់ទៀតហ្នឹងមិនមែនថារោមិនឃើញទេហើយមេឃវាព្រៀងបបាក់ពេកទៅមិនទាន់ដល់ហើយឃើញរបៀបម៉េចតរតែទៅដល់សិនឃើញក្រំទៅចំណាយពេលយូរតែមួយហោះលើព្រៃឲ្យធ្លាក់ហើយមួយដើររកព្រៃទី1 2 3ទៅស្មានតែលោកទាំងឡាយដើរទៅកំសាន្តណែព្រៃធំគឺក៏មានសំណួរខ្លះទៅក៏មានចម្លើយខ្លះទៅក៏និយាយតាមនឹកឃើញខ្លះតាមយល់សពខ្លះតាមព័ត៌មានអីខ្លះអញ្ចឹងខ្លះទៅក៏សួរថាមិនក៏ផងម្នាក់វាសៃមិនធ្វើអីសោះឬយ៉ាងម៉េចលោកទាំងឡាយខ្ញុំកណាខ្ញុំចេះតែស្ងាត់ទៅ7 8ថ្ងៃហ្នឹងហើយដឹងឮតាំងទៅថ្ងៃដែលកែផែកមកម្លេះប៉ុន្តែចេះតែនៅស្ងៀមតែព្រោះអ្វីលោកទាំងឡាយដឹងទេព្រោះមិនមែនជាទូនាទីកិច្ចការនេះតកតងនឹងរឿងសន្តិសុខរបស់ជាតិទៅវិញទេក្រោមការគ្រប់គ្រងរបស់ក្រសួងការពារជាតិមិនមែនចេះតែអ្នកណាទៅចង់ធ្វើក៏ធ្វើទៅបាននោះទេដែលឆ្លើយមុននេះមិនមែនដោះយករួចខ្លួនឬស្ដីបន្ទោសឲ្យអ្នកណាទេប៉ុន្តែលោកចំណាយចាក់ប្រើកំណត់គិតបន្តិចមិនតើមកទល់សពថ្ងៃនេះក្រសួងការពារជាតិបានឲ្យក្រសួងណាទៅលុបដៃឲ្យឬនៅអត់មានទេសូម្បីតែខាងប៉ូលីស PM ក៏អត់អាចលុបដៃជាមួយរឿងនឹងឡើយដែរជារឿងរបស់យោធាត្រូវសិក្សារົບរោតាមបច្ចេកទេសរបស់ប្រព័ន្ធក្រោមការដឹកនាំរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិខ្ញុំក៏ខ្ញុំចេះតែមិននិយាយព្រោះដោយសារតែកន្លងមករឿងហ្នឹងវាមិនទាន់មកដល់ខ្ញុំក៏ណាប៉ុន្តែខ្ញុំក៏ណាខ្ញុំគិតថាយូរឆាប់គង់តែមកដល់ទេយើងចង់ឲ្យនរណាម្នាក់ជួយឧបតិហោហើយខ្ញុំទៅជួយដែរតើប្រើគេរបៀបហ្នឹងគេទៅជួយដែរឬយ៉ាងម៉េចដែលអ្នកណាទៅសុំជំនួយគេទេអញ្ចឹងទេឬក៏លោកទាំងអស់គ្នាគេដែលទៅជួយគេគេធ្វើបែបហ្នឹងមានដែរគេមកថាអញ្ចឹងហើយទៅជួយគេទេយើងជួយក្នុងលក្ខខណ្ឌដែលត្រូវជួយខ្ញុំកណាខ្ញុំមិនតន់និយាយពីអបិយជំនឿអីឯណាឲ្យខុសរហូតដល់យើងគិតមិនឃើញទេនិយាយត្រឹមតែបញ្ហាដែលយើងលើកមកគិតធម្មតាឧធម្មតេកចៈព្រោះមិនដែលតែនឹងឈូកដោទេវាត្រូវមានខ្ចាត់បុកវាសិនវាត្រឡប់ទៅលិនឆ្ងាយពីនឹងសិនបានវាតែធ្លាក់តែនេះជាបញ្ហារបស់ជាតិសន្តិសុខជាតិខ្ញុំកណាខ្ញុំសូមមិននិយាយឲ្យច្រើនឆ្ងាយក្នុងទីសាធារណៈទេព្រោះមិនមែនជាកតាបកិច្ចអន្តរចាំលើបើយើងគិតនឹងតកតងនឹងបញ្ហាដែលយើងយកមកគិតបែបវិទ្យាសាស្ត្របើគិតតាមអបិយជំនឿឧទាហរណ៍យ៉ាងឃើញព្រះអង្គមុនីនិយាយតាំងពីមុនដំបូងហើយតើហើយមុនស្គាល់ថាកន្លែងហ្នឹងវាពិបាកតែកុំឲ្យសារឃើញឆ្លោះប្រាប់អញ្ចឹងតែហើយថាបើមានរឿងអីកន្លែងហ្នឹងទៅពិបាកធ្វើការណាស់វាមិនមែនដូចកន្លែងដតីទេអញ្ចឹងហើយបើសិនជាវាស្រួលស្រួលមិនអាស្មាខទៅហើយហើយថាពិបាកហ្នឹងគិតចេះទេមែនធ្លាប់ទេស្បលឺថាព្រះអង្គថាអញ្ចឹងនេះពីដើមចាំព្រះអង្គថាពិបាកស្រាប់តែម៉ែគេមានរឿងអីស្រួលតែផ្លែឃើញវាក៏តែទៅផ្លែដល់វាមិនស្មើនឹងព្រះអង្គហូមកព្រះអង្គប្រាប់ហើយថាពិបាកមែនចឹងធម្មតាកើតអីទៅគេមិនដែលប្រើអ្នកក្រៅទូនាទីសិនទេគេតែងតែធ្វើក្នុងទូនាទីរបស់គេសិនតើ
់តែទួលនទីនោះអត់ចិត្តអត់ចង់ទៅគេរកជំនួយហើយជំនួយនោះមានច្រើនបែបច្រើនយ៉ាងមិនចេះតែជួយទេអញ្ចឹងពេលខ្លះរឿងខ្លះវាមិនទាន់មកដល់យើងយើងទៅជួយរបៀបម៉េចប៉ុន្តែមកពេលខ្លះមកដល់យើងហើយក៏មិនមែនចេះតែដើរប្រកបប្រកាសឲ្យគេដឹងឮដែរនឹងគេហៅអ្នកអួតក្រាបស្វាគមន៍ពុទ្ធជនបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈហើយស្ដីគ្រប់ស្ដីព្រះឆ្លងកប់ក្រែងក្រែងលែងសព្វសកលដោយស្ដីរកបានពុទ្ធលោកអ្នកមានអាយុមហាបជាពុទ្ធបរិស័ទលោករូបមានមានបទមាននិងវេលាកាតតៃនៃសោ15កើខែសាឆ្នាំរោងឆោសាពុទ្ធសករា2563នៅវេលាកានេះថ្ងៃនេះជាថ្ងៃអសារៈបូជាជាថ្ងៃដែលសសាលោកឧបនិមានក្នុងលោកក្រោយពីព្រះដែលមានសុភាព្រះអង្គតាក់ដឹងមកក្នុងវសាទី1ព្រះអង្គចូលលានាមកកាន់ទីស្ថានកន្លែងសំដែងនៅព្រះធម្មចក្រក្នុងព្រៃមគ្គទាវរព្រះអង្គស្ថាបនានៅព្រះសង្ឃរតនៈឲ្យកើតឡើងក្នុងលោកនៅក្នុងថ្ងៃសាធារណបូជាបុណ្យធំធំក្នុងពុទ្ធសាសនាគេថាមាននៅវិសាខបូជាមួយមេកបូជាមួយនិងអាសាធារណបូជាមួយនេះជាបុណ្យធំក្នុងពុទ្ធសាសនាគួរជាទីដែលពុទ្ធបរិស័ទលោកមាននៅសក្តិជ្រះថ្លាហើយជាយាមបំពេញបុណ្យព្រលឹកចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជារតនៈជាទីពឹងជាទីអាស្រ័យក្នុងលោកនេះយើងថ្ងៃនេះមកជួបជុំគ្នាក្នុងទីនេះដែលគោលបំណងផ្សេងផ្សេងមានការតម្រង់ចាំខ្ញុំកណាត្បាំងល្ងាចមិញខ្ញុំកណាត្បាំងនៅសំឡូតណាហើយព្រឹកមិញនៅភ្នំត្បែងចុះមកដល់មិញហ្នឹងឯងចាំត្រង់រួចទីរួចបានចុះមកចេញមកពីនោះមក1ដល់នេះមក3ឡើយទៅធ្វើទូរៈនៅវិញខាងកោះនោះបន្តិចទៅឲ្យរួចសពគ្រប់ទៅចាំហើយពុទ្ធបរិស័ទទន្ទឹងរង់ចាំតែតាមពិតទៅ
ជួបគ្នាថ្ងៃនេះហើយក៏ល្អដែរដល់ហើយណាសុខស្អាតផងស្អាតអីទៅព្រែងមិនសូវបានជួបអីចឹងទេដល់នៅតាមទៅបេតអតិថានចូលព្រះវស្សាវត្តខ្លះអតិថានថ្ងៃនេះវត្តខ្លះអតិថានថ្ងៃ100ពីនេះមិនខុសគ្នាអីទេកាលអតិថានថ្ងៃ15កើតដល់ថ្ងៃ15កើតវិញបវរណាចេញវិញមកកាលណាអតិថានថ្ងៃ100ពីកុសលគឺថាថ្ងៃ100យកបវរណាចេញវិញជាប្រពៃក្នុងវត្តនេះអតិថានថ្ងៃហ្នឹងឯងងាយហ្នឹងឯងចាំហើយប្រកាសអរុណថ្ងៃ15កើតគឺណែតរណាចេញវិញព្រោះមិនជាខុសគ្នាអីទេខុសមួយថ្ងៃនេះតែខាងទៅយកនេះទៅអញ្ចឹងថ្ងៃ15កើតខែអាសត្វពេលអរុណរះហ្នឹងគឺតវរណាចេញវិញបានចឹងហើយចាក់ទីកុសលលោកមានកិច្ចដែលអនុគ្រោះដល់ព្រះវិន័យជាពុទ្ធិប្រវេណីជាសង្ឃប្រវេណីដែលព្រះភិក្ខុសង្ឃលោកប្រព្រឹត្តតាមគន្លងធម្មវិន័យបន្តបន្តមកក្នុងរដូវចូលព្រះវស្សាហើយថ្ងៃនេះបានជួបគ្នានឹងក៏មិនជាអីដែរព្រោះក្រែងលោកដល់តែខ្ញុំក៏ដល់ចូលរសាទៅអត់បានចេញមកជួបជាពុទ្ធបរិស័ទអីមិនទានអីក៏មិនបានទទួលអីទៀតដែរហើយបួតនេះខ្ញុំដឹងថានៅឬនៅវេលាទេពុំគិតដឹងហើយព្រោះមិននៅទៅក៏នៅថាពេញទឹកពេញដីអញ្ចឹងដឹងហើយអញ្ចឹងប្រហែលជារកទីអតិថានចូលវសាណាសំគូមួយដើម្បីនឹងតាមព្រោះដល់កាល3ខែហ្នឹងលោកទាំងឡាយខ្ញុំបណ្ដាខ្ញុំសូមដាស់តឿនថាពិធីជប់លៀងឯណាគ្មានថ្ងៃបញ្ចប់នោះគ្មានទេការជប់ជុំឯណាក៏ដោយដែលគ្មានថ្ងៃប្រកប្រាស់នោះក៏គ្មានដែរមានតែសភាវៈមិនទៀងទេដែលជារឿងទៀងក្នុងលោកនោះប៉ុន្តែសូមលោកទាំងឡាយដល់នៅខ្លួនឯងជាទីពឹងកុំអានលើវត្ថុដតីជាទីពឹងមកក្រាស់ក្រៃជាងខ្លួនឯងជាទីពឹងខ្ញុំកណ្ដាលខ្ញុំតែងតែដាស់តឿនលោកទាំងឡាយហើយថាឲ្យលោកទាំងឡាយរំលឹកចំពោះគុណនៃព្រះត្រៃរតន៍ជាទីរំលឹកគុណចំពោះសិលដែលខ្លួនបានប្រព្រឹត្តជាទីរំលឹកទានទេវនា
ឬក៏ទេវតាទាំងឡាយជាទីរលឹកតែហើយទៅសំបីតែការដែលពិចារណាថាខ្លួននឹងត្រូវស្លាប់នេះក៏គបីត្រូវចាំថាជាទីរលឹកដែររាប់តាំងពីដើមខែ9ឥឡូវនេះមកដល់អ្នកកណ្ដាលខែ7ហើយនេះ10ជាងខែមកនេះខ្ញុំកណ្ដាលខ្ញុំដែលទូមានព្រានបដៅអបលោកទាំងឡាយឲ្យរកវត្ថុដល់ទីឯណាជាទីពឹងទេប៉ុន្តែសត្វលោកទាំងឡាយអាស្រ័យនៅបញ្ញារៀងខ្លួនអាស្រ័យនៅបារមីរៀងខ្លួនដែលធ្លាប់សន្សំមកហើយស្ដាប់និងយល់បានក្នុងកម្រិតណាមិនខុសពីយើងដែលបានសិក្សារៀនសូត្រចប់បឋមមកភូមិទុតិយភូមិឧត្តមមកភូមិការសិក្សារៀនសូត្រនោះគ្រាន់តែជាការបញ្ចប់បញ្ជាក់ដោយលិខិតស្នាមួយចំនួនក៏ពិតមែនប៉ុន្តែចំណេះដឹងដែលយើងទទួលបានអំពីការសិក្សានោះតើមានក្នុងកម្រិតប៉ុណានោះយើងម្នាក់ៗមានការគិតរៀងខ្លួនហើយការគិតរបស់យើងនេះត្រឹមត្រូវខ្លះមិនត្រឹមត្រូវខ្លះសមហេតុផលខ្លះគួរហេតុផលខ្លះព្រោះអីព្រោះតែយើងនៅមានអវិជ្ជាទាំងអស់គ្នាទីពឹងដតីជាទីពឹងបន្ទាប់បន្សំមានប្រយោជន៍ទេមានប៉ុន្តែបានតែមួយគ្រាប៉ុន្តែបើខ្លួនជាទីពឹងចំពោះសន្សំនៅបារមីតធម៌ឯណាដែលខ្លួនបានធ្វើហើយនោះទីពឹងនោះទើបជាទីពឹងដឹកសេមនុស្សអស្ចារ្យមិនមែនសក្ដិអស្ចារ្យធំស្កើងរុងរឿងទៅបាននោះទេប៉ុន្តែការតំពីបារមីដែលបានសន្សំមកសិស្សអបដកឲ្យកើតឡើងប៉ុន្តែចប់ថ្ងៃនេះយើងមានកាលដែរគិតប្រទេសណាច្រើនខ្លះរហូតដល់ថ្នាក់ពុះហែតែជាដើមចិត្តប៉ុន្តែធម្មជាតិរបស់សត្វលោកគឺតែប៉ុណ្្នឹងឯងអពមាបីដូចសំពៅត្រៃលោកត្រៃលក្ខចឹងសំពៅត្រៃលក្ខនេះគេមិនសូវជីកទេព្រោះនៅវានឹងស្ងប់ស្ងាត់តែត្រៃលោកមនុស្សចូលចិត្តជីកព្រោះតែសំពៅនេះក្បោកក្បាច់រចនាចម្រៀងភាពសบายហឺហាតតិសត្វលោកឲ្យជីកប៉ុន្តែសំពៅនេះជីកហើយបែកធ្លាយជីកហើយបែកធ្លាយតែសត្វលោកក៏នៅតែពេញចិត្តជីកក្នុងចំនួនច្រើនតែសំពៅត្រៃលក្ខ
ជីហើយរមែងនាំសត្វលោកដល់ត្រើយប៉ុន្តែសត្វលោកមិនសូវជាចង់ជីទោះតែគេប្រាប់ថាល្អហើយក៏ដោយក៏នៅតែមិនចង់ជីលោកយើងនៅច្របូកច្របល់ច្រើនណាស់ខ្ញុំកណ្ដាលក៏មិនមានសមត្ថភាពអីទៅណត់ដល់អ្នកទាំងអស់គ្នានោះហើយយល់ឃើញនៅអ្វីដែលខ្ញុំកណ្ដាលបានឃើញមែនទេប៉ុន្តែសម្រាប់អ្នកដែលមានឧបនិស្ស័យធ្លាប់សន្សំព្រមមកជាមួយគ្នាខ្ញុំកណ្ដាលខ្ញុំក៏សង្ឃឹមថានឹងលោកទាំងឡាយទទួលបាននៅអ្វីដែលជាគោលបំណងដែលខ្ញុំកណ្ដាលខ្ញុំបានប្រកាសប្រាប់ក្នុងការកន្លងមកពេលខ្លះខ្ញុំកណ្ដាលខ្ញុំក៏សង្វេគទាំងមនុស្សសក់ថ្ងៃទាំងអ្នកដែលបានមកជ្រះថ្លានឹងខ្ញុំកណ្ដាលក្ដីអ្នកដែលមិនទាន់បានមកជ្រះថ្លានឹងខ្ញុំកណ្ដាលក្ដីឬក៏អ្នកដែលកំពុងតែប្រទូកតបជាមួយខ្ញុំកណ្ដាលខ្ញុំក្ដីចំបីចំពោះនេះសត្វដែលដល់នៅសភាវៈគួរសង្វេគដូចគ្នាសង្វេគចំពោះអ្នកដែលជ្រះថ្លាប៉ុន្តែភ្លេចស្ដាប់នៅអ្វីដែលជាគោលបំណងរបស់ខ្ញុំបុគ្គលខ្ញុំកំពុងតែបង្ហាញព្រោះតែសក្តិទុកគ្របសង្កត់ទុកព្រោះប្រប្រាស់ខ្លះទុកព្រោះជំងឺដង្កាត់ខ្លះទុកព្រោះភ័យដែលកំពុងមកទន្ទ្រានរោគរៀនខ្លះរហូតដល់មិនមានបញ្ញាគ្រប់គ្រាន់ក្នុងការស្ដាប់នៅអ្វីដែលជាគោលបំណងពិតដែលខ្ញុំមកគណៈខ្ញុំប្រកាសសម្ដែងសង្វេគចំពោះអ្នកដែលប្រទូសប្រុសកថាអ្នកដែលប្រទូសនោះក៏មិនបានស្ដាប់ឲ្យគ្រប់ជ្រុងជ្រោយនៅអ្វីដែលជាការសម្ដែងដែលជាគោលបំណងរបស់ខ្ញុំមកកណ្ដាលខ្ញុំហើយបង្កើតឲ្យទៅជាវិវាទផ្លូវចិត្តរវាងគ្នានឹងគ្នាវិវាទពាក្យសម្ដីរវាងគ្នានឹងគ្នាឲ្យទៅជាសន្សំវិរៈធម៌ក្នុងសង្សារវដ្តទៅវិញរឿងខ្លះយើងអត់នឹកឃើញចាប់ទុំតែរឿងខ្លះយើងបែរប្រែទៅជាតាមចាប់ទុំទៅវិញដោយមនុស្សឈូឆរអញ្ចឹងណាឧបមាបីដូចជាប្រទេសយើងនឹងមានជនណាដែលល្បីល្បាយផ្នែកចម្រៀងក្តីផ្នែកសំដែងក្តីផ្នែករាំក្តីពីក្រៅប្រទេសមកកាន់ព្រះជាណាចក្រយើងនេះមនុស្សម្នានាំគ្នាប្រគល់ប្រជែងគ្នាទៅទិញសម្បត្តិម្នាក់
100-200 ដុល្លារអីអញ្ចឹងដែរដើម្បីតែបានជួបបានឃើញឬក៏ថាបានថតរូបជាមួយអ្នកទាំងនោះហើយប្រជាប្រកួតប្រជែងគ្នាដើម្បីបានឃើញបានស្គាល់ម្ដងក៏មិនតិចជាងមើលអ្នកដែរក្រោយមកគេស្ពាយលុយទាំងអស់នោះទៅចែកគ្នាចាយឯស្រុកគេឯប្រទេសគេឯនោះឯរឿងទាំងអស់នោះលោកទាំងឡាយអត់បាននឹកឃើញសង្វេថាជារឿងដែលខុសទំនងតែបែរជាលោកទាំងឡាយមកសង្វេនឹងខ្ញុំកណាខ្ញុំដែលនាំមនុស្សឲ្យរួមរួមគ្នាឲ្យចេះស្រឡាញ់ខ្មែរនិងខ្មែរឲ្យចេះគោរពនៅអ្វីដែលគាត់បីគោរពឲ្យចេះរក្សានៅអ្វីដែលគាត់បីរក្សាទៅវិញតែរឿងនេះគួរឬមិនគួរនេះជារឿងដែលខ្ញុំក៏ដាក់ខ្ញុំនឹងវិញមនុស្សនាំគ្នាសម្រាប់បរិភោគគ្រឿងសង្វាសម្រាប់ប្រព្រឹត្តនៅអំពើពាលាអនាចារគ្រប់ទម្រង់មុខភាពយើងមិនបានប្រឡេកលើរឿងទាំងអស់នោះបែរជាមកសង្វេគនឹងមនុស្សដែលរួមរស់គ្នាធ្វើបុណ្យធ្វើកុសលប៉ុន្តែចំណុចត្រឹមនេះលោកទាំងឡាយប្រកបជាពលថារូបភាពទាំងអស់នេះមិនមែនជាកិច្ចទេតែជាភាពមុខមុលទៅវិញរូបភាពបាក់សាច់នៃមនុស្សគ្រប់ទិសទីជាដើមលោកទាំងឡាយឃើញនៅរូបភាពបែបនេះហើយក៏ពោលថាជាមនុស្សឆោតជាមនុស្សងើលជាមនុស្សដែលងប់ងល់ជឿដោយខ្វះសតិបញ្ញាអីជាដើមប៉ុន្តែលោកទាំងឡាយភ្លេចគិតអាណិតទៅវិញថាគ្មាននរណាម្នាក់ចង់ធ្វើបែបនោះទេប៉ុន្តែគ្រប់គ្នាព្រោះសក្តីទុករករៀនទន្ទ្រានជីវិតរបស់ពួកគេពេកហើយពួកគេខ្វះបញ្ញាបារមីគ្រប់គ្រាន់ក្នុងការមើលរឿងទាំងអស់នេះឲ្យទៅជាទុក្ខអរិយសច្ចលោកទាំងឡាយដែលសួរទេថាតើនរណាទៅចង់បជ្រៀតគ្នាអង្គុយមនុស្សរាប់ម៉ឺនរាប់សែនអញ្ចឹងនោះតើនរណាតែចង់អង្គុយតាមផ្លូវតាមថ្នល់ហាលភ្លៀងហាលកម្ដៅថ្ងៃទាំងនោះទាំងខ្ញុំក៏ណាក្ដីទាំងអ្នកទាំងអស់គ្នានោះក្ដីគឺគ្មាននរណាម្នាក់ចង់ទេប៉ុន្តែបញ្ហាជីវិតវារុករៀនទន្ទ្រានពេករហូតដល់ឲ្យមនុស្សរកផ្លូវគិតឲ្យនៅស្ងៀមមិនខឹក
ខ្ញុំក៏ណាខ្ញុំធ្លាប់ទូលប្រគេនជម្រាបអស់លោកទាំងឡាយហើយតើថាពេលមនុស្សមានសក្តីទុកគ្រប់សង្កត់មនុស្សមិនឆ្លាតទេប៉ុន្តែពេលដែលមនុស្សមិនឆ្លាតនេះតើយើងទៅបង្រៀនបែបម៉េចយើងទៅបង្រៀនបែបម៉េចទៅឲ្យអ្នកទាំងអស់នោះជ្រាបបានទី1ត្រូវធ្វើឲ្យអ្នកទាំងអស់នោះស្ងប់ចិត្តជាមុនសិនពេលដែលគេស្ងប់ចិត្តហើយទើបយើងនិយាយទៅគេស្ដាប់គ្នាបានយើងมันអាចយកគូកំពុងលុតកញ្ឆក់កញ្ឆេងយកមកទឹមបានទេយើងត្រូវតាក់គូនោះសិនលងគូនោះសិនពេលដែលគូស្គាល់នឹងគាត់ហើយគូនោះក៏យើងនឹងបំរៀនបានងាយមនុស្សទាំងឡាយក៏ដូចគ្នាដែរបើគេនៅសប្បាយជាមួយនឹងគ្រឿងលបែងទាំងឡាយសប្បាយក្នុងពិភពលោកទាំងឡាយសប្បាយព្រោះស្រីស្រាលលបែងពាលាប្រព័ន្ធទំនើបគ្រប់បែបយ៉ាងយើងនឹងបង្រៀនធម៌គេមិនចូលទេតើតែគេប្រងចូលមករកយើងសិនទើបយើងបង្រៀនហើយទូមានទៅបានលោកទាំងឡាយតែសួរទៀតហើយថាចុះដោយម្ដេចបើបំរៀនឲ្យមនុស្សនៅតែធ្វើបែបនឹងចានឡើងចានឡើងមិនដាច់ព្រោះថាទុតិយភូមិត្រូវការពេលរៀន12ឆ្នាំហើយគ្រូម្នាក់បំរៀនសិស្សយ៉ាងច្រើន60នាក់ក្នុងមួយថ្នាក់60នាក់នោះមានសិស្សខ្លះធ្លាក់សិស្សខ្លះក៏ជាប់ទៀតចុះតើមនុស្សរាប់ម៉ឺននាក់ក្នុងមួយថ្ងៃមួយថ្ងៃនឹងបង្រៀនក្នុងមួយគ្រាឲ្យទាំងអស់គ្នានោះបានជាក់ច្បាស់នៅព្រះត្រៃរតន៍ដូចម្ដេចទៅត្រូវប្រើឧបាយក្នុងការបង្រៀនក្នុងការទូមានជាដើមដែរនោះយើងធ្វើរឿងដែលមិនគួរធ្វើរឿងគួរគិតបែរជាមិនគួរគិតបែរជាគិតរឿងដែលមិនគួរគិតទៅវិញត្រង់នេះហើយជាការដែលសំឡេងរឿងខ្លះជារឿងទីតីយើងតែងតែធ្វើខ្លួនជាតួនៅក្នុងរឿងទាំងអស់នោះដោយមិនមានការអនុញ្ញាតជាដើមមនុស្សបែបនេះមិនមែនជាបុគ្គលឆ្លាតទេអ្នកដែលទៅបំពេញការងារមុននឹងគេទៅជួយការងារដតី
ឺគេត្រូវធ្វើការងារដែលជាទួនាទីរបស់គេឲ្យល្អសិនពេលដែលការងារខ្លួនឯងរួចរាល់ហើយសឹងទៅធ្វើការងារឬក៏ជួយការងារចំពោះអ្នកដងទីដែលជាទួនាទីរបស់អ្នកដទៃដូចជា6 7ថ្ងៃ8ថ្ងៃហ្នឹងខ្ញុំកណ្ដាលចេះតែលឺទៅទេរៀនឆ្លាក់ចិត្តហ្នឹងខ្លះទៅក៏មានសំណួរខ្លះទៅក៏មានចម្លើយខ្លះទៅក៏និយាយតាមនឹកឃើញខ្លះតាមយល់សពខ្លះតាមព័ត៌មានឯខ្លះអញ្ចឹងទៅខ្លះទៅក៏សួរថាម៉េចក៏ផងម្នាក់វាស្អីមែនធ្វើអីសោះឬយ៉ាងម៉េចលោកទាំងឡាយខ្ញុំកណាខ្ញុំចេះតែស្ងាត់ទៅ7 8ថ្ងៃហ្នឹងហើយដឹងឮតាំងពីថ្ងៃដែលកើតហេតុមកម្លេះប៉ុន្តែចេះតែនៅស្ងៀមតែព្រោះអ្វីលោកទាំងឡាយដឹងទេព្រោះមិនមែនជាទួនាទីកិច្ចការនេះតកតងនឹងរឿងសន្តិសុខរបស់ជាតិទៅវិញទេក្រោមការគ្រប់គ្រងរបស់ក្រសួងការពារជាតិមិនមែនចេះតែណាតែចង់ធ្វើក៏ធ្វើទៅបាននោះទេដែលឆ្លើយមុននេះមិនមែនដោះយកលុយខ្លួនឬស្ដីបន្ទោសឲ្យអ្នកណាទេប៉ុន្តែលោកចំណាយចាក់ប្រើគំនិតគិតបន្តិចមិញតើមកទល់សោះថ្ងៃនេះក្រសួងការពារជាតិបានឲ្យក្រសួងណាទៅលុបដៃហើយឬនៅអត់មានទេសូម្បីតែខណ្ឌប៉ូលីសពេអឹមក៏អត់អាចលុបដៃជាមួយរឿងនឹងម្ល៉េះដែរជារឿងរបស់យោធាត្រូវសិក្សារុករកតាមបច្ចេកទេសរបស់ប្រព័ន្ធក្រោមការដឹកនាំរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិគេមិនទាន់បានទៅហៅអ្នកចូលរុកឲ្យទៅដោះស្រាយគេមិនទាន់បានទៅហៅសលិកពេអឹមគ្រូបង្រៀនគ្រូពេទ្យឲ្យទៅដោះស្រាយនៅឡើយទេគេក៏មិនទាន់ទៅនិមន្តលោកឲ្យទៅដោះស្រាយដែរសូម្បីតែអ្នកចង់ទៅជួយក៏ដោយក៏គេមិនទាន់ឲ្យលោកដៃជួយដែរអញ្ចឹងតើលោកទាំងឡាយជាមនុស្សឆ្កួតឬយ៉ាងម៉េចបានចេះតែដើរឲ្យគ្រូនេះគ្រូនោះទៅជួយណាអ្នកជារឿងដែលយើងយកមកគិតហើយពិចារណាឲ្យត្រឹមត្រូវទៅតើលោកទាំងឡាយច្បាស់ទេរមៀនរបស់សន្តិសុខជាតិលោកទាំងឡាយដឹងអត់នោះដែលលោកហ៊ាននិយាយហ៊ានថាទាំងអស់នោះតើលោកជាអ្នកស្ដាប់ព័ត៌មានរបស់ជាតិទាំងអស់បានឬយ៉ាងម៉េច
ចាំហើយទៅខ្ញុំក៏ដាល់ចិត្តតែពោលថាបើមិនដឹងមិនសុខនៅឲ្យស្ងៀមល្អជាងខ្ញុំក៏ដាល់ខ្ញុំចេះតែមិននិយាយព្រោះដោយសារតែកន្លងមករឿងហ្នឹងវាមិនទាន់មកដល់ខ្ញុំក៏ដាល់ខ្ញុំប៉ុន្តែខ្ញុំក៏ដាល់ខ្ញុំគិតថាយូរមិនឆាប់គុំតែមកដល់ទេយើងចង់ឲ្យនរណាម្នាក់ជួយឧបទាហរណ៍ហើយខ្លាំងទៅជួយទៅតើប្រើគេរបៀបហ្នឹងគេទៅជួយដែរឬយ៉ាងម៉េចដែរអ្នកណាទៅសុំជំនួយគេទេអញ្ចឹងទេឬក៏លោកទាំងអស់គ្នាពេលដែលទៅជួយគេគេធ្វើបែបហ្នឹងមានដែរគេមកថាអញ្ចឹងហើយទៅជួយគេទេយើងជួយក្នុងលក្ខខណ្ឌដែលត្រូវជួយខ្ញុំបណ្ដាខ្ញុំមិនទាន់និយាយពីអបិយជំនឿអីឯណាឲ្យរហូតដល់យើងគិតមិនឃើញទេនិយាយត្រឹមតែបញ្ហាដែលយើងលើកមកគិតព្រៃធំមែនថាមិនឃើញទេតែមេឃវាភ្លៀងប្រហាក់ពេកទៅមិនទាន់ដល់ឲ្យឃើញរបៀបម៉េចតោះតែដល់សិនឃើញក្រុមនៅចំណាយពេលយូរមែនមួយហោះលើព្រៃឲ្យធ្លាក់ហើយមួយដើររកព្រៃពីមួយពី3ទៅស្មានតែលោកទាំងឡាយដើរទៅកំសាន្តណែមួយថ្ងៃមិនដឹងដើរបានមួយគីឡូដីឬអត់ផងហើយធម្មតាឧធំតែកចាព្រោះមិនដែលហត់តែនឹងជួបកដោតទេវាត្រូវមានខ្ចប់បោកវាសិនវាត្រឡប់តលឹងឆ្ងាយពីនឹងសិនបានតែធ្លាក់តែនេះជាបញ្ហារបស់ជាតិសមសុខជាតិខ្ញុំកណ្ដាលខ្ញុំសូមមិននិយាយឲ្យច្រើនឲ្យឆ្ងាយក្នុងទីសាធារណៈដែរព្រោះមិនមែនជាកាតព្វកិច្ចគាត់តែចង់លើកឲ្យយើងគិតនឹងកាត់ចោលនឹងបញ្ហាដែលយើងយកមកគិតបែបវិទ្យាសាស្ត្របើគិតតាមអបិយជំនឿឧទាហរណ៍យ៉ាងឃើញព្រះអង្គមុនីនិយាយតាំងពីមុនដំបូងហើយតើហើយមុននឹងស្គាល់ថាកន្លែងហ្នឹងវាប្រហែលតែកុំឲ្យសារឃើញឆ្លោះប្រាប់អញ្ចឹងហ្នឹងតើហើយថាបើមានរឿងអីកន្លែងហ្នឹងទៅវាប្រហែលធ្វើការណាស់ព្រោះមិនមែនដោយកលែងដតីទេអញ្ចឹងហើយបើសិនជាវាស្រួលស្រួលມັນអាស្មាខុសទៅហើយហើយតែថាបបាក់ដល់នោះគិតចេះចាំទេធ្លាប់ទេធ្លាប់ឮថាព្រះអង្គថាយ៉ាងនេះពីដើមចុះបើព្រះអង្គថាបបាក់ស្រាប់តែ
បែរជាមានរឿងអីស្រួលតែផ្លែឃើញឬក៏ថាទៅផ្លែដល់វាមិនស្មើនឹងព្រះអង្គហូមកព្រះអង្គប្រាប់ហើយថាបបាវិញចិត្តធម្មតាកើតអីទៅគេមិនដែលតែអ្នកកៅទូនាទីសិនទេគេតែងតែធ្វើក្នុងទូនាទីរបស់គេសិនតើតែទូនាទីនោះអត់ចិត្តអត់ចង់ទៅគេរកជំនួយហើយជំនួយនោះមានច្រើនបែបច្រើនយ៉ាងមិនចេះតែជួយទេអញ្ចឹងពេលខ្លះរឿងខ្លះវាមិនតោះមកដល់យើងយើងទៅជួយរបៀបម៉េចប៉ុន្តែមកពេលខ្លះមកដល់យើងហើយក៏មិនមែនចិត្តតែដើរប្រកបប្រកាសឲ្យគេដឹងឮដែរនំគេហៅអ្នកអួតមានបញ្ហាផ្សារត្រីទេណាបញ្ហាដាក់ដងជាមួយនឹងប្រទេសជាតិណាសមសពជាតិបច្ចេកទេសសັບគ្រប់បែបយ៉ាងហើយខ្ញុំកណ្ដាលខ្ញុំមកមិនជឿថាអ្នកទាំងអស់នោះឈឺឆ្អៅជាជាងគ្រួសាររបស់ជនរងគ្រោះទេតើច្បាស់ហើយឬថាព្រះអង្គមនីអត់បាននិយាយអីសោះជាមួយនឹងគ្រួសារជនរងគ្រោះនេះជារឿងដែលយើងទាំងអស់គ្នាគប្បីនៅឲ្យស្ងៀមទៅទុកឲ្យគេធ្វើការវិញហើយមកដល់ពេលណាគេប្រាប់ព្រះអង្គមនីអ្វីដែលព្រះអង្គធ្វើទៅបានជួយទៅបានក៏ព្រះអង្គមិនអោបដៃទេមកទៅជួយហើយបាច់បច្ចុប្បន្នបាច់បោអីទេប៉ុន្តែយើងត្រូវស្ដាប់អញ្ចេះសិនការងារខ្លះគឺវាផ្ទុយនឹងទូនាទីសព្វសារដោយរឿងហ្នឹងអញ្ចឹងបើសិនជាថ្ងៃហ្នឹងកន្លែងហ្នឹងកើតអញ្ចឹងហើយតម្រូវឲ្យខ្ញុំកណ្ដាលថ្មអ្នកទៅចេញមុខរុករកឲ្យផ្ទាល់មែនថ្ងៃក្រោយដែរលោកទាំងឡាយជ្រុះបាត់ខ្សែកទៀតដើរលេងឯណាមុខតែរកខ្ញុំឲ្យតែរកឲ្យដែរហើយហើយបើសិនជាធ្វើអ្វីបានសម្រេចអញ្ចឹងមែនណាគង់តែថ្ងៃក្រោយទៅមានស្ត្រីណាសម្រាប់កូនមិនចេញក៏ត្រូវទៅឲ្យព្រះអង្គនៅសម្រាប់ឲ្យដែរមិនជឿសារមើលទៅព្រះអង្គមិនធ្វើដឹងមិនធ្វើលឺផងនៅតែដូចរាល់ថ្ងៃហ្នឹងហើយប៉ុណ្ណឹងព្រះអង្គរវល់មិនគ្រប់គ្រាន់ទេឬនឹងចឹងនឹងយើងគិតឲ្យមែនតែនគិតឲ្យត្រឹមត្រូវគិតឲ្យត្រឹមត្រូវហើយក្នុងរឿងនេះអញ្ចឹងបើទោះព្រះអង្គមិនបានជួយក៏ព្រះអង្គស្ងាត់បើទោះតែព្រះអង្គបានជួយហើយក៏ដោយក៏ព្រះអង្គនៅតែស្ងាត់ដែរទុក
ឲ្យអ្នកដែលដឹងដឹងតែប៉ុណ្ណឹងទៅដឹងប្រហែលដឹង5អ្នកដឹង5អ្នកដឹង20អ្នកដឹង20អ្នកទៅបានព្រោះបើអត់មានប្រយោជន៍អីត្រូវទៅបកោប្រកាសទេតាមមានជាងគិតមើលតួនាទីរបស់ខ្លួននេះណាបែរតែលុបដៃរឿងនេះដល់គួរឬមិនគួរបាទត្រូវស្គាល់កិច្ចស្គាល់ការក៏កិច្ចស្គាល់ការក៏ពេស្កោសណែនចាំតែយើងមកចង់ជួយបច្ចេកមតិយោបល់ត្រង់ទៅជូនពោទៅបានណាមកទៅវេញាយអីទេអត់មាននេះអត់មានអីរូបរះដាក់តែណាទៀងឯណាឯណីអីទេបញ្ហាគឺខ្ចោលរបស់ធ្លាក់ហើយរោមតាមចោលទៅប៉ុណ្ណឹងតែបើយើងអនុស្សដល់ប្រុសមេតាទៅថាចេះតែផ្សាយបន់ផ្សាយកសលទៅឆាប់បានដូចបំណងទៅប៉ុណ្ណឹងតែទុននទីយើងប៉ុណ្ណឹងឯងកិច្ចការរបស់ជាតិទាំងមូលទៅទាញអ្នកនោះមកលុកដៃទៅទាញអ្នកនេះមកលុកជើងបើអញ្ចឹងពំបត្តិស្ថាប័នជាតិតែហ្មងទៅពេលកើតអីចាក់ឆាយអញ្ចឹងទៅនេះមិនព្រះអង្គដកសារឬក៏អីទេតែព្រះអង្គលើកហេតុផលឲ្យយើងមកត្រេះទេរឿងបកកែមិនបកកែទុកម្ដងសិនប៉ុន្តែបើតែធ្វើបានគ្រប់រឿងហើយបន្តិចទៀតថ្ងៃក្រោយឯណាគេច្បាំងគ្នាទៅមុខទៅអូថ្នាទៅកាន់ក្បឿនដែរទេមករងថ្ងៃព្រះអង្គចេះតែនិយាយដដែលដដែលថាព្រះអង្គមិនមែនគ្រូធ្វើខ្សែចង្កេះទេមិនមែនអ្នកស្រោចទឹកស្ដោះព្រោះអីទេនៅតែនាំគ្នាកាន់ទឹកដបពេញកលារត់រកព្រះអង្គពេញទឹកពេញដីចុះតម្រង់តែព្រះអង្គតាំងខ្លួនថាអ្នកធ្វើទៅទៀតវាយ៉ាងម៉េចទៅវិញយ៉ាងព្រះអង្គប្រាប់តែថាទួននីតិព្រះអង្គមកធ្វើវត្តនេះមិនមានទេតែ5-2ឆ្នាំអញ្ចឹងកតបកិច្ចព្រះអង្គត្រូវធ្វើវត្តនេះទេតែរឿងផ្សេងព្រះអង្គអនុត្តទៅវិញទេដូចមកអញ្ចឹងមិនមែននាំគ្នាមកជេរផ្ទិចផ្ដាសាសង្កាប់សម្លាប់ព្រះអង្គអីសឹកតែមកចង់ឲ្យជួយបងគ្មានអ្វីជួយក្រៅពីតែជួបអស់លោកហើយធ្វើសក្តិរះតាក់ជាមួយទេអីលោកទាំងឡាយទូលថាលើលោកនេះគ្មានអ្វីធំជាងពុទ្ធគុណធម្មគុណសង្ឃគុណទៀតទេតែលោកទាំងឡាយអត់បានស្ដាប់ថាព្រះអង្គរាល់ថ្ងៃអត់បានទៅសូត្រអាគមគាថាអីទេ
ជួបអស់លោកទាំងឡាយព្រះអង្គមានតែភាវនានៅពុទ្ធគុណដើមអំណាចពុទ្ធានុភាពនេះសូមឲ្យសត្វទាំងលោកលោកទាំងឡាយបាននៅសេចក្តីសុខពេលដែលបុណ្យលោកទាំងឡាយគ្រប់ពុទ្ធគុណពលត្រូវលោកទាំងឡាយក៏បានសុខដោយប្រការៈយ៉ាងនោះនេះអំណាចពុទ្ធគុណមានសភាពយ៉ាងនឹងឯងលោកទាំងឡាយភ្លេចគិតហេតុឬថាបុគ្គលដែលចម្រើនពុទ្ធគុណជាប្រកបក្តីចម្រើននៅមេត្តាជាប្រកបក្តីរមែងមានមនុស្សនិងទេវតាទាំងឡាយចោលរោមចូលចិត្តខ្ញុំកណាខ្ញុំចង់ប្រគេនជម្រាបជូនលោកអស់អ្នកទាំងឡាយថាខ្ញុំកណាខ្ញុំធ្វើបែបនឹងឯងមិនថានៅព្រៃនៅស្រុកធ្វើដំណើរតាមផ្លូវទេខ្ញុំកណាខ្ញុំតែងដល់នៅប្រពុទ្ធគុណនិយាយទៅរមែងមានមេត្តាផ្សាយទៅហើយណាច់នោះហើយនោះទាំងឡាយគាត់ធ្វើសេចក្តីរកអានពីពួកខ្ញុំកណាដាក់អានធៀបនឹងហ្នឹងឯងហើយទៅវិញក៏ថ្ងៃនេះព្រះអង្គមនីនិយាយរៀងធន់ថាមិនធន់ទេប៉ុន្តែនឹកឃើញថាថ្ងៃចុងក្រោយពួកស្អែកអីទៅបានទេសនាបានអីណាទៅទេចឹងហើយរឿងខ្លះក្រំតែបញ្យលធម្មតាមកចង់បញ្យលរឿងអីតើតែលើកពីរឿងហ្នឹងមកនិយាយដោយតែរឿងណាផ្សេងផ្សេងហ្នឹងថាមិនតន់ដល់ភារៈដែលបងមនីធ្វើគាត់ថាដល់ឬគាត់តម្រូវចាំបាច់អាហ្នឹងក៏ទៅតាមនឹងដូចគ្នានឹងចឹងចឹងសូមឲ្យលោកទាំងឡាយរស់នៅកំដៅសេចក្តីថ្លៃប្រហែលហ្នឹងក៏បីរក្សាកាយវាចាចិត្តរបស់ខ្លួនឲ្យល្អប្រពៃសិនមនុស្សម្នាក់ម្នាក់ហ្នឹងមានយានជំនិះរៀងខ្លួនកំពុងតែបើកបោយានជំនិះរៀងខ្លួនកុំឡាយតែមើលគេថាម៉េចបានវាមិនបើកផ្លូវនោះម៉េចបានអ្នកនេះមិនបើកផ្លូវនេះក៏បីមើលផ្លូវដែលយានជំនិះរបស់ខ្លួនកំពុងតែធ្វើដំណើរទៅសិនតែព្រោះថាពេលលោកទាំងឡាយជួបអន្តរាយអត់មានអ្នកណាទៅជាចាប់ជំនួសទេលោកទាំងឡាយពលថាខ្ញុំកណាស្គាល់ភ្នំខ្នោចមិនក៏មិនទៅជួយរកខ្ញុំកណាឧបមាឲ្យលោកទាំងឡាយចេះវិញណាលោកទាំងឡាយស្គាល់ទីក្រុងភ្នំពេញតែមានមនុស្សម្នាក់វង្វេងក្នុងទីក្រុងភ្នំពេញលោកទាំងឡាយប្រកាសទេតែលោកទៅរកគឺមនុស្សអត់មានទូរស័ព្ទអត់មានអីទាំងអស់តែដើរទៅពីក្នុងទីក្រុងហ្នឹងយើងថ្មីស្បុតតែស្គាល់វិមានឯករាជ្យវត្តភ្នំពោចិនតឹងស្តារកាប់គូពេត្រូស៊ីស្តារស៊ីលឹកស្អីស្អីទាំងអស់ហ្នឹងមែនប៉ុន្តែសួរថានៅកន្លែងណាហ្នឹងចាំរឿងទាំងអស់នេះមិនមែនតែខ្ញុំកណាឆ្លើយដាក់សារអីទេតាមពិតកិច្ចការដែលខ្ញុំកណាធ្វើខ្ញុំកណាមានធ្វើបាត់ទៅហើយមានស្រាប់បាត់ទៅហើយកិច្ចការដែលមិនមានធ្វើខ្ញុំកណាក៏មិនទៅលុបដៃអីផ្ដេសផ្ដាស់ដែរប៉ុន្តែក្រំដែរជំរាបជូនអស់លោកអ្នកពុទ្ធបរិស័ទដែលមកកន្លែងនេះកុំឲ្យឆ្ងល់ថាម៉េចបានព្រះអង្គធ្វើដូចអត់ដឹងរឿងអីអញ្ចឹងទាំងហ្នឹងហើយចាំប៉ុន្តែខ្ញុំកណាននៅតែសង្វេគអញ្ចឹងសង្វេគលោកទាំងឡាយបកទេថាទង្វើដែលលោកទាំងឡាយធ្វើហ្នឹងញ៉ាំងអបាយភូមិឲ្យលោកទាំងឡាយ
រឿងណាដែលមិនក្តៅក្រហាយដល់អ្នកដទៃមិនក្តៅក្រហាយដល់ខ្លួនឯងចិត្តមិនសើចមកអបាយភូមិមិនកើតឡើងទេតែមនុស្សទាំងឡាយមានទុកមានភ័យហើយលោកទាំងឡាយរត់មកវត្តដើម្បីធ្វើបុណ្យខ្ញុំក៏ណាមិនឃើញថាជាទុកទេដោយនាំគ្នាមកអញ្ចឹងភ័យទៅអីទៅប៉ុន្តែនាំគ្នាសន្សំកសាងបច្ចេកដីសន្សំកសាងផ្លូវសាងស្ពានសាងព្រះវិហារអំពើនោះខ្ញុំក៏ណាឃើញតែលោកទាំងឡាយកំពុងតែសន្សំសេចក្តីសុខឲ្យខ្លួនឯងទៅចឹងហើយទៅខ្ញុំក៏ណាគិតថាលោកទាំងឡាយមិនមែនរត់តែរត់បាយទុំទេព្រមតែបញ្ញារបស់លោកទាំងឡាយពេលខ្លះអត់ទាន់ស្គាល់ព្រះតៃរត់ច្បាស់ទៅប៉ុណ្ណឹងរឿងតែប៉ុណ្្នឹងប៉ុន្តែបណ្ដាលតែធ្វើដំណើរប្រកបដោយសមាទិដ្ឋិលែងអីនឹងលោកទាំងឡាយដើរតែដល់ការជាក់ច្បាស់ចំពោះគុណព្រះតៃរត់ទេហើយលោកទាំងឡាយពោលថាខ្ញុំក៏ណាខ្ញុំជាអ្នកមានបុណ្យនៃជាតិដែរខ្ញុំក៏ណាខ្ញុំចង់ត្រឡប់ទៅវិញថាលោកទាំងឡាយក៏ជាអ្នកមានបុណ្យដែរព្រោះបុណ្យដែលកើតជាមនុស្សនេះកើតដោយបុណ្យល្អហើយបើកើតជាមនុស្សហើយបរិបូរណ៍ដោយញាតិសម្បត្តិយសសម្បត្តិបរិវារសម្បត្តិក៏ព្រោះតែបុណ្យល្អដែរមិនមែនអ្នកបាបមកកើតអញ្ចឹងបានទេតើតែមានបុណ្យដែលធ្លាប់សន្សំទុកមែនទេណាណាជាអ្នកអត់បុណ្យបើអត់បុណ្យមិនដាច់កើតជាមនុស្សហើយមនុស្សមិនមែនត្រឹមតែសត្វថ្ងៃមនុស្សមានឡានជិះមានម៉ូតូជិះមានលុយចាយទៀតតែនេះឬជាមនុស្សអត់បុណ្យនោះកើតតាមប្រសាសនាឯខ្លះបានស្ដាប់ធម៌តែនេះឬជាមនុស្សអត់បុណ្យនេះហើយគេហៅថាអ្នកមានបុណ្យគ្រប់តែគ្នានឹងតែតើអ្នកមានបុណ្យនៃណាក្នុងលោកដែលឥតមានវិបាករបស់កម្មសត្វបាទព្រះដ៏មានពុទ្ធិព្រះអង្គចេះគ្រប់រឿងដឹងគ្រប់រឿងសម្រាប់បានគ្រប់រឿងតាមគាត់តែបំណងនៅតែព្រះអង្គមានវិបាករបស់កម្មលោកទាំងឡាយចេះតែមិនសុខចិត្តរឿងនេះចេះតែមិនសុខចិត្តរឿងនោះហើយចេះតែទាញឲ្យខ្ញុំកណាខ្ញុំមិនសុខចិត្តតាមដែរបើកាលដែលលោកទាំងឡាយមិនសុខចិត្តរឿងយ៉ាងនេះហើយមិនសុខចិត្តរឿងយ៉ាងនោះទាញខ្ញុំមកមិនសុខចិត្តតាមដែរមិនខុសពីខ្ញុំកណាខ្ញុំទៅមិនសុខចិត្តរឿងថាម៉េចបានចាញ់ចាល់ធ្វើដាក់ព្រះអញ្ចឹងម៉េចព្រះមុខលៀនជាអង្គៈសាវកកំពូលលើវិខទាំងឡាយហើយម៉េចក៏ត្រូវចោលកាត់សម្លាប់អញ្ចឹងម៉េចក៏ទេវតតកើតតាមព្រះដែលមានពុទ្ធិហើយម៉េចក៏ទេវតតទៅឲ្យវិជ័យនរកអញ្ចឹងបើលោកទាំងឡាយទាញឲ្យខ្ញុំកណាមិនសុខចិត្តគ្រប់តែរឿងអញ្ចឹងគេថាដោយឲ្យខ្ញុំកណាខ្ញុំមិនសុខចិត្តរឿងនឹងទាំងអស់គ្នាអញ្ចឹងដែរលើលោកនឹងអត់មានហេតុអីទេគឺអញ្ចឹងឯងនរណាដឹងជាងព្រះទៀតនោះនរណាចេះជាងព្រះទៀតនោះ
ប៉ុន្តែហេតុអីពេលព្រះតមានពភៈព្រះអង្គបញ្ឈួនហេតុអីក៏ព្រះអង្គប្រើអាជីវៈកម្មរផ័តឲ្យផ្សំឆ្នាំថ្វាយព្រោះថាកិច្ចជាគ្រូពេទ្យនេះមិនមែនជាកិច្ចរបស់ព្រះតមានពភៈទេពេលដែលញាតទាំងពីរតកូលឆ្លុះគ្នាត្រូវធ្វើចម្បាំងដើមទឹកស្ទឹងអ្នកណាមានអានុភាពជាងពុទ្ធានុភាពទៀតនោះហេតុដូចបណ្ឌិតទៅព្រះអង្គមិនខាត់មិនរារាំងនៅប្រញាប់ទៅវងតាំងពីតកោនោះកុំឲ្យធ្វើសង្គ្រាមតែព្រះបានពុំទេសានជាបុត្ររបស់ព្រះអង្គព្រោះត្រង់ជាសោតាបណៈបុគ្គលដែរហើយហេតុដូចបណ្ឌិតមិនក៏ព្រះអង្គមិនទៅរារាំងប្របាទអាជាសត្រូវកុំឲ្យធ្វើឃាតបីដងតែព្រះមុខលៀនជាបុត្ររបស់ព្រះអង្គនិចក៏ព្រះអង្គមិនទៅសង្គ្រោះព្រះមុខលៀនក៏ឲ្យចោលទាំង500នោះកាត់ដំណាប់តែរឿងទាំងឡាយមិនមែនជាកិច្ចរបស់ព្រះដែលមានពភៈទេរឿងទាំងឡាយកើតឡើងមកវិចិត្រមកដោយកម្មជាទីជាតិមកបាត់ទៅហើយរឿងទាំងឡាយមានហេតុដែលអាចកើតបាននិងមានហេតុដែលមិនអាចកើតឡើងបានរឿងដែលមិនមែនជាហេតុកើតឡើងមាន4យ៉ាងទី1គឺស្ត្រីមិនអាចជាព្រះពុទ្ធមិនអាចជាព្រះចៃកពុទ្ធបានហើយហេតុមិនអាចទី2គឺស្ត្រីមិនអាចកើតជាស្ដេចចក្រពត្តិបានឡើយមែនថាស្រីនឹងមិនអាចកើតទេណាប៉ុន្តែជាតិជាស្រីតែបើស្ត្រីសន្សំបារមីទៅបដូរជាតិជាប្រុសទៅបានដូចគ្នាប៉ុន្តែក្នុងជាតិក្នុងជាតិស្ថិតជាស្ត្រីនេះទី1មិនអាចបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនិងព្រះចៃកពុទ្ធបានឡើយទី2គឺជាតិជាស្ត្រីនេះมันអាចត្រង់សម្បត្តិជាស្ដេចចក្របានឡើយក្នុងកំណើតខ្លួនជាស្ត្រីទី3มันអាចមានព្រះពុទ្ធត្រាស់ដំណើរគ្នាក្នុងផែនដីតែមួយបានឡើយទី4ជាតិជាស្ត្រីมันអាចជាសកទេវរាជបានឡើយมันអាចជាព្រះបានឡើយហេតុมันអាច4យ៉ាងនេះជារឿងដែលมันអាចក្រៅពីនំឬអីក៏អាចដែរស្ត្រីចង់សន្សំបារមីជាសម្បត្តិសម្ពុទ្ធិញ្ញាណក៏បានស្ត្រីចង់សន្សំបារមីជាកច្ចេកពុទ្ធក៏បានចង់សន្សំបារមីជាសច្ចពុទ្ធក៏បានដែរប៉ុន្តែក្នុងជាតិយើងជាស្ត្រីនេះមិនអាចទេយើងថាអញ្ចឹងក៏យើងដែរប៉ុន្តែការវិចិត្ររបស់កម្មអត់យកតាមយើងដែរមកវិចិត្រទេមានតលាការឯណាសក្ដិយុទ្ធិធម៌ជាងវិបាករបស់កម្មមិនទៀតទេអ្នកនឹងគឺថាយើងទាំងអស់គ្នាក៏បីគិតអញ្ចឹង